អញ្ញាធិបតេយ្យចេញសេចក្តីណែនាំស្តីពីវិធានការបង្ការនិងឆ្លើយតបការសង្គ្រោះបន្ទាន់គ្រោះទឹកជំនន់ក្នុងមូលដ្ឋានខេត្តក្រចេះយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអតនិយមចុះថ្ងៃទី13ខែកញ្ញាឆ្នាំ2024នឹងការព្យាករណ៍កម្ពស់ទឹកទន្លេមេគង្គរបស់គណៈកម្មាធិការជាតិទន្លេមេគង្គចុះថ្ងៃទី14ខែកញ្ញាឆ្នាំ2024ឃើញថាតំបន់ផ្ទៃរងទឹកភ្លៀងរបស់ទន្លេមេគង្គក្នុងប្រទេសថៃនិងប្រទេសឡាវនឹងមានភ្លៀងធ្លាក់ច្រើនជាបន្តបន្ទាប់បណ្ដាឲ្យទន្លេមេគង្គក្នុងខេត្តក្រចេះនឹងហក់ឡើងដល់កម្ពស់20ម៉ែត្រក្បៀស97សង់ទីម៉ែត្រក្នុងរយៈពេល3ទៅ5ថ្ងៃខាងមុខនេះស្ថានភាពនេះនឹងអាចបង្កឲ្យមាននៅចំនួនទឹកភ្លៀងនិងចំនួនទឹកទន្លេមេគង្គគ្រប់ពេលវេលាពិសេសតំបន់ដែលស្ថិតនៅអមសងខាងទន្លេមេគង្គក្នុងមូលដ្ឋានខេត្តក្រចេះក្នុងន័យនេះគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តសូមធ្វើការណែនាំដល់មន្ទីរពាក់ព័ន្ធអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋដោយខាងក្រោមរដ្ឋបាលក្រុងស្រុកមន្ទីរអង្គភាពជុំវិញខេត្តនិងកងកម្លាំងទាំង3ប្រភេទត្រូវត្រួតពិនិត្យធនធានសម្ភារៈនិងកងកម្លាំងអន្តរាគមន៍បន្ទាន់ដើម្បីត្រៀមលក្ខណៈឆ្លើយតបនិងសង្គ្រោះបន្ទាន់គ្រោះទឹកជំនន់រដ្ឋបាលក្រុងស្រុកត្រូវណែនាំដល់អាជ្ញាធរឃុំសង្កាត់ភូមិដើម្បីរៀបចំនិងសម្អាតទីទួលសាធារណៈនិងទីទួលសុវត្ថិភាពដែលមានស្រាប់សម្រាប់ត្រៀមជម្លៀសប្រជាពលរដ្ឋរដ្ឋបាលក្រុងស្រុកត្រូវតាមដានព័ត៌មានអាកាសធាតុនិងកម្ពស់ទឹកទន្លេមេគង្គដែលព្យាករដោយក្រសួងស្ថាប័នជំនាញនិងផ្សព្វផ្សាយបន្តឲ្យដល់ប្រជាពលរដ្ឋពិសេសជនងាយរងគ្រោះនិងគ្រួសារងាយរងហានិភ័យរដ្ឋបាលក្រុងស្រុកត្រូវណែនាំដល់ឃុំសង្កាត់និងភូមិត្រូវបំពេញទម្រង់របាយការណ៍ទឹកជំនន់ឲ្យត្រូវធ្វើរបាយការណ៍តាមប្រព័ន្ធ Telegram និងប្រព័ន្ធ Prim មកកាន់លេខាធិការដ្ឋាននៃគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តជាប់ជាប្រចាំមន្ទីរធនធានទឹកនិងអតនិយមខេត្តសហការជាមួយមន្ត្រីជំនាញពាក់ព័ន្ធបន្តកត់ត្រានិងផ្ដល់ព័ត៌មានបច្ចុប្បន្នភាពស្ដីពីស្ថានភាពអាកាសធាតុនិងកម្ពស់ទឹកទន្លេមេគង្គរៀងរាល់ថ្ងៃមកកាន់កើកើមកខមន្ទីរអប់រំយុវជននិងកីឡាខេត្តត្រូវណែនាំគ្រប់សាលារៀនឲ្យណែនាំបន្តដល់សិស្សានុសិស្សនិងអាណាព្យាបាលត្រូវយកចិត្តទុកដាក់ពួកដល់សុវត្ថិភាពការធ្វើដំណើររបស់សិស្សានុសិស្សនៅតំបន់ទឹកជំនន់ប្រជាពលរដ្ឋត្រូវតាមដានស្ថានភាពទឹកជំនន់ទន្លេមេគង្គជាប់ជាប្រចាំនិងត្រូវម្ចាស់ការឬសហការជាមួយអាជ្ញាធរមូលដ្ឋានដើម្បីទទួលបានព័ត៌មានអំពីទីតាំងដែលត្រៀមជំលៀសសត្វពាហនៈនិងក្រុមគ្រួសារទៅកាន់ទីទួលសុវត្ថិភាពក្នុងករណីទឹកជំនន់មានការគំរាមកំហែងដល់សុវត្ថិភាពអាស្រ័យហេតុនេះសូមមន្ទីរពាក់ព័ន្ធរដ្ឋបាលក្រុងស្រុកនិងប្រជាពលរដ្ឋត្រូវរៀបចំចាត់ចែងនិងចូលរួមអនុវត្តសេចក្តីណែនាំនេះប្រកបដោយស្មារតីទទួលខុសត្រូវនិងមានប្រសិទ្ធភាពខ្ពស់